បាទសួស្តីវីដេអូនេះបង្ហាញពីការធ្វើចការពុទ្រាបុរសម្នាក់ដែលកំពុងតែកាន់រណាយន្តអានេះគឺមិនមែនកាត់តាមពុទ្រាចោលទេគឺរបៀបនៃការតែងមែកពុទ្រាជាទូទៅពុទ្រាកាលណាគេដាំគេត្រូវកាត់មែកវាជារៀងរាល់ឆ្នាំវាខុសពីដំណាំដើមឈើផ្សេងផ្សេងៗដែលយើងអត់កាត់ទេយើងគ្រាន់តែកាត់មែកក្រៃមែកតែងមែកអីតិចតួចតែពុទ្រាត្រូវកាត់ជាទូទៅគេកាត់ 3 4ទឹកឬក៏កន្លះម៉ែត្រ1ម៉ែត្រទៅតាមម្ចាស់ចការមួយមួយដែលក្នុងវីដេអូនេះគឺយើងឃើញម្ចាស់ចការហ្នឹងគាត់កាត់ឲ្យជា1ម៉ែត្រពីដីដោយសារតែគាត់ប្រើចម្រឹងដែកត្រូពុទ្រានេះពីពីក្រោមមេថាប្រើទីបប្រើប្រឡាប្រើខ្សែលួសដើម្បីធ្វើជាឈ្នួលដើម្បីឲ្យពុទ្រាហ្នឹងវាឡើងនៅខាងលើ ដែលធ្វើឲ្យចការហ្នឹងមើលទៅស្អាតស្រឡះងាយស្រួលក្នុងការ តែងមែកកាត់ស្មៅបេះផ្លែឬក៏បាញ់ថ្នាំជាដើមទីឃើញក្នុងវីដេអូនេះស្រាប់ចការគេធ្វើទៅស្អាតទាំងស្មៅទាំងមែកទាំងអីគេកាត់តែងមែកបានស្អាតពុទ្រាជាទូទៅយើងតែងមែកមាន3វគ្គវគ្គទី1ដូចក្នុងក្តៅខាងក្បាលវីដេអូហ្នឹងស្រាប់គឺគេកាត់វាក្រោយពេលអស់ផលឈប់ប្រមូលផលគេត្រូវកាត់នៅខ្មែរយើងពីច្រើនអំឡុងខែ2ខែ3គេកាត់ដើមចោលហើយ ដើម្បីឲ្យប្រធានលាស់កំពង់ថ្មី កាលណាលាស់កំពង់ថ្មីយើងត្រូវតែងកំពង់ហ្នឹងភាសាទៀតយើងទុកតែ2ឬក៏3មែកជាដាក់3មែកតែប៉ុណ្ណោះដោយសារអីកាលណាទុកច្រើនពេកវាឆ្កាស់វាណែនតែណែនពុទ្ធិអត់សូវផ្លែទេអានេះជាដំណាក់កាលទី2គឺយើងត្រូវអឺកាត់កំពង់ឲ្យចោលខ្លះទុកត្រឹម2ឬក៏3ដំណាក់កាលទី3គឺយើងកាត់ត្រួយឬក៏កំពង់ខ្ចីខ្ចីនៅមែកខាងចុងហ្នឹងកាត់ចោលដែរព្រោះវាលាស់ថ្មីក៏ធ្វើឲ្យប្រធានហ្នឹងដើមធ្វើឲ្យប្រធានហ្នឹងវាស្តុកឬក៏វាចៀតវាណែនអត់មានពន្លឺថ្ងៃគ្រប់គ្រាន់ក៏ផ្លែវាអត់សូវល្អវាត្រូវការស្រឡះវាអត់ត្រូវការចោមលុបពីដើមឈើផ្សេង។